ញវិញពេលចូលដល់ខាងត្បូងមកបាទសូមគោរពនិងជម្រាបសួរដល់ទស្សនិកជនទាំងអស់ដែលតែងតែនិយមតាមដានទស្សនាការ live វីដេអូរបស់ខ្ញុំនៅក្នុងเพจខ្មែរ e-book បាទទស្សនិកជនពេលនេះខ្ញុំកំពុងតែស្ថិតនៅខណ្ឌដង្កោបាទកន្លែងអគិភ័យដែលកំពុងតែឆាបឆេះយ៉ាងសន្ធោសន្ធោបាទឆាបឆេះយ៉ាងសន្ធោសន្ធោបំផុតនៅឯរោងចក្រមួយកន្លែងនៅក្នុងខណ្ឌដង្កោបាទចិត្តផ្លូវចិត្តវត្តអសីសាញ់បាទចិត្តវត្តអសីសាញ់ហើយអគីភ័យដែលកំពុងតែឆាបឆេះនេះអឺយើងក៏មិនទាន់បានដឹងពីឆេះដោយសារមូលហេតុអ្វីនៅឡើយទេហើយសម្រាប់អឺមានគ្រោះថ្នាក់ដល់មនុស្សឬក៏យ៉ាងណាក៏យើងអត់ទាន់បានដឹងទាំងអស់គ្នានៅឡើយដែរពុកម៉ែបងប្អូនណាដោយសារអគីភ័យកំពុងតែឆាបឆេះហើយណាមួយអឺរថយន្តពន្លត់អគីភ័យក៏មកច្រើនគ្រឿងផងដែរបាទកំពុងតែបាញ់ពន្លត់មិញហ្នឹងយើងឃើញឆេះតែនៅអគីខាងក្រោយនោះបាទឥឡូវយើងឃើញនៅអាគារខាងក្រោយនេះអាគារខាងក្រោយនេះតែឥឡូវនេះយើងឃើញវាឈានទៅដល់អាគារខាងមុខនេះទៀតបាទឈានទៅដល់អាគារខាងមុខនេះមួយទៀតដែរពុកម៉ែបងប្អូនបាទឆេះខ្លាំងមែនទែនតែម្ដងនោះឡើងនោះឡើងដាច់ភ្លើងឡើងវូវូបាទដាច់ភ្លើងឡើងវូវូតែម្ដងពុកម៉ែបងប្អូនឡើងខ្លាំងមែនទែនទៅហើយហើយនិយាយទៅឆេះខ្លាំងហ្មងមិនដឹងជាងរោងចក្រហ្នឹងផ្ទុះអីខ្លះហើយមិញផ្ទុះប៊ូងប៊ូងប៊ូងនៅក្នុងហ្នឹងប្រហែលជាផ្ទុះធុងហ្គាសបាទប្រហែលជាផ្ទុះធុងហ្គាសហើយបើតាមគេនិយាយគេថាផលិតអឺមានផលិតអាវពោងផលិតពូកផលិតអាអីអាប្រជួរអីនោះបាទអញ្ចឹងអាហ្នឹងឆេះខ្លាំងហ្នឹងងាយងាយផលិតទេនោះឃើញឃើញដាក់ដឹងឡើងភុយភុយនេះដាក់ដឹងឡើងខ្លាំងមែនទែនហ្មងពុកម៉ែបងប្អូនបាទខ្លាំងហ៎អីផ្សាយលក្ខមូលមកមកដូចមកឡើងភុយហ្នឹងឃើញឡើងភ្លើងក្រហមក្រហមហ្នឹងក្បាលហ្នឹងអានេះឡើងមកដូចការការស្ពីហ្នឹងបើយើងមើលមួយផ្លេតដូចបរមាណូហ្នឹងបាទខ្លាំងបាទមើលផ្លេតដូចបរមាណូហ្នឹងពួកបងប្អូនខ្លាំងមែនទែនបាទបើថាខ្ញុំសុំជួយសៀមម្នាក់មួយម្នាក់មួយមកណោះទៀតហ៎យើអូយអូយខ្លាំងអូនដល់ទៅខាងណាណាស្នាយនៅក្នុងទីកោមកកាលបីសោកាន់កោបាទសូមគោរពនិងជម្រាបសួរសាជាថ្មីម្ដងទៀតដល់ពុកម៉ែបងប្អូនលោកលោកស្រីអ្នកនាងកញ្ញាដែលតាមដានទស្សនាបាទការ live វីដេអូរបស់ខ្ញុំនៅក្នុងเพจផ្លែ e-book បាទអត់ទេនឹងបាទឥឡូវនេះអាគីភ័យកំពុងតែបន្តឆេះយ៉ាងសន្ធោសន្ធោខ្លាំងទៅខ្លាំងទៅដដែលពុកម៉ែបងប្អូនបាទហើយរថយន្តពន្លត់អាគីភ័យមកច្រើនគ្រឿងមែនទែនបាទមកច្រើនគ្រឿងមែនទែនប៉ុន្តែដូចជាជាប់នេះទៀតដូចជាពន្លត់អត់រលត់បាទឃើញតែឆេះខ្លាំងឡើងខ្លាំងឡើងបាទពន្លត់អត់រលត់ឃើញឡានចូលច្រើនហើយបាទមុនវងឆេះតែអាគីខាងក្រោយឥឡូវឆេះអាគីខាងក្រោយអស់ហើយអាគីខាងក្រោយឆេះអស់ 100% ហើយឥឡូវនៅអាគី2ខាងមុខទៀតចាប់ដើមឆេះបន្តទៀតហើយនេះឥឡូវឆេះចូលដល់អាគីទី2ហ่ะបាទឆេះកាន់តែខ្លាំងទៀតបា